ើមមិនបំបែកនឹងអាចបង្កមហន្តរាយដល់អ្នកភូមិស្បាយបណ្ដាមើលសិកបណ្ដាតិចៗឈួតខ្សែកហ្នឹងហើយរឿងបនតោងឆ្នាំងដីពីមកយ៉ាយ៉ាកុំតែសាកោអញយល់ប្រមទេខានស៊ីខានចុកព្រះច័ន្ទអើយតើព្រះច័ន្ទមានបិចដែរឬទេបើព្រះច័ន្ទមានបិចជួយគូរូបខ្ញុំទាំងពីរនាក់ដាក់នៅក្នុងរង្វង់ព្រះច័ន្ទផងខ្ញុំនឹកមកឯងហើយខ្ញុំស្ឡាញ់មកឯងបាទនេះជិះទស្សនាការប្រកួតជាបន្តទៀតអូមកហើយ